សូមជម្រាបសួរបងប្អូននៅក្នុងបណ្ដាញ social media ទាំងអស់នៅបន្ទាប់ពីផ្ទុះក៏ក្រើករឿងលោកអង្ញាដួងឆាយនិងអ្នកនាងដេតម៉ាលីណាស្រាប់តែ page Facebook មួយដែលមានឈ្មោះថាចៃរតបានចេញវីដេអូបែបនេះថាកុំឲ្យថាយើងចេះដឹងរឿងគ្រួសារគេប៉ុន្តែគ្រួសារមួយហ្នឹងក៏គាត់ជួយចិត្តបង្ហាញនៅក្នុង social media អញ្ចឹងយើងឃើញក៏យើងមានសិទ្ធិក្នុងមតិក្នុងការចេញដែរព្រោះគាត់តែងតែនិយាយបងប្អូនអ៊ំពូមីងជួយគិតមើលបងប្អូនអ៊ំពូមីងជួយគិតមើលអូខេឥឡូវខ្ញុំនិយាយជាឪពុកម្ដាយយើងត្រូវចែកឲ្យដាច់ណារវាងស្រឡាញ់កូនឬក៏ស្រឡាញ់ទ្រព្យរបស់កូនចែកឲ្យដាច់ណាគុំកាន់ជើងដែលកាន់ជើងខាងប្រពន្ធឬក៏ខាងប្តីទាំងងប់ងល់តែយើងពិចារណាទៅឪពុកម្ដាយយើងត្រូវដឹងថាកូនរស់នៅខាងណាបើយើងស្រឡាញ់កូនណាក៏អត់សំខាន់ដែរអ្វីដែលសំខាន់តើនៅខាងណាមានអនាគតជាងណាមានអនាគតជាងយើងចែកទៅបើសិនតែយើងស្រឡាញ់កូនមែនមិនមែនតើតែយកកូនមកអោបនឹងធូងបានហៅថាស្រឡាញ់កូនមែនទេយើងមើលទៅបើតែនៅខាងឪពុកតើឪពុកនឹងអាចមានលទ្ធភាពផ្ដល់ឲ្យកូនរៀនបានសាលាល្អផ្ដល់ឲ្យកូនមានអនាគតវែងឆ្ងាយទេឬក៏មកនៅខាងម្ដាយគឺម្ដាយជាអ្នកផ្ដល់ឲ្យកូនដែលមានអនាគតល្អឬក៏អនាគតវែងឆ្ងាយទេយើងចែកមើលប៉ុណ្ណឹងណាមិនមែននេះពីរអ្នកនេះចំនួនពិតប្រកបគឺចំនួនទ្រព្យសម្បត្តិតែយកកូនដាក់មុខហើយសួរថាអ្នកណាជាអ្នកធ្វើបាបកូនពិតប្រកបមិនមែនជាម្ដាយឬក៏មិនមែនជាឪពុកមួយណាយើងគិតមើលពីរអ្នកហ្នឹងមួយណាដែលស្រឡាញ់ទ្រព្យសម្បត្តិកូនពួកខ្ញុំធ្លាប់បានមើល live បងអូនស្រីគាត់និយាយថាគេខមមិនសួរថាចុះមិនក៏មិនឲ្យកូនទៅខាងប្តីទៅព្រោះឃើញខាងប្តីគេស្រឡាញ់កូនដែរគាត់ឆ្លើយថាបើឲ្យទៅគាត់ទៅនៅណាព្រោះផ្ទះនេះមុននឹងប្តីគាត់ចាក់ចេញទៅនេះវគ្គមុននេះគឺកាត់ឈ្មោះនឹងឲ្យទៅកូនណាអញ្ចឹងបើកូននឹងទៅនៅខាងឪពុកនឹងវិញទាំងអស់គឺទ្រព្យសម្បត្តិនឹងគឺបែកទៅរកម្ចាស់គេវិញអញ្ចឹងគឺម្ដាយនេះគាត់ធ្វើគ្រប់យ៉ាងនេះគឺដើម្បីទ្រព្យសម្បត្តិហើយសួរថាបើសិនជាករណីកូនប្តីហ្នឹងណាអតីតប្តីរបស់គាត់ហ្នឹងឲ្យកូនមកឲ្យវិញទាំងអស់តែគាត់បញ្ចប់ទេ no គាត់អត់បញ្ចប់ទេព្រោះដោយសារអីគាត់ត្រូវតែទៀមទាសិទ្ធទៀមទាលុយកាក់ដើម្បីមកចិញ្ចឹមកូនណាមកចិញ្ចឹមកូនអាហារកិច្ចនិយាយមួយម៉ាត់ចំថាគាត់ត្រូវតែទៀមទាអាហារកិច្ចពីឪពុកនឹងមកចិញ្ចឹមកូនទៀតព្រោះឪពុកនឹងគាត់ធ្លាប់ឡាយនិយាយដែរគាត់ថាឲ្យលុយបងថ្លៃសាលាកូនរៀនសាលាល្អទីចុងចប់យកកូនទៅរៀនសាលាអន់ណាអញ្ចឹងអ្នកដែលផ្ដោតសម្ពាធឲ្យកូនពិតប្រកបគឺជាម្ដាយមិនមែនឪពុកទេគឺជាម្ដាយបើសិនជាម្ដាយនេះគាត់ស្រឡាញ់កូនមែនណាវីដេអូមើលថែកូនកន្លងមកបើគាត់មានមើលថែកូនដូចអ្វីដែលគាត់និយាយគាត់ស្រឡាញ់កូននេះគាត់ច្បាស់ជាបច្ចេកហើយព្រោះមនុស្សគាត់ចង់ឈ្នះអញ្ចឹងគាត់ច្បាស់ជាបច្ចេកហើយមិនមែនមានវីដេអូមើលថែកូនដូចនៅខាងប្រុសទេខាងប្រុសគេផ្ដល់ឲ្យយើងគ្រប់យ៉ាងមុននឹងដើរចេញគឺគេសុំឲ្យបញ្ចប់រឿងប៉ុន្តែខាងស្រីអត់បញ្ចប់រឿងបានបញ្ចេញវីដេអូមកធ្វើឲ្យខាងប្តីអតីតប្តីហ្នឹងធ្លាក់ដល់ងារធ្លាក់ដល់អីទៀតប៉ុន្តែមកពីវីដេអូនឹងបន្តមកពីអីយកកូនដាក់មុខនេះស្អីលុយខ្ញុំមើលសាច់រឿងហ្នឹងមិនមែនស្រឡាញ់កូនទេគឺលុយតែម្ដងបើសិនជាឪពុកអតីតណាអតីតប្តីនេះផ្ដល់លុយឲ្យនៅតាមការកំណត់រឿងអត់ដល់ថ្នាក់ហ្នឹងទេហើយសួរថាផ្ដល់ឲ្យចេះគ្រប់ទេអត់គ្រប់ទេព្រោះទៀមទាកូនទៅគឺអាហារកិច្ចប្រចាំឆ្នាំប្រចាំខែទៀតណាអាហារកិច្ចប្រចាំឆ្នាំប្រចាំខែហើយត្រូវបានទ្រព្យសម្បត្តិដែលផ្ទះសបែងដែលឪពុកនឹងកាត់ឲ្យកូននេះពួកគាត់ធ្លាប់និយាយតាគាត់ថាបើសិនគាត់បកលកូននឹងឲ្យទៅខាងឪរបស់វាតើគាត់រស់នៅណាព្រោះផ្ទះហ្នឹងគេចេញទៅគេដាក់ឈ្មោះកូននឹងមានដាក់ឈ្មោះគាត់ហ្នឹងគឺវិឡាហ្នឹងតែពិតចំនួននេះពិតប្រកបគឺចំនួនវិឡាចំនួនទ្រព្យសម្បត្តិមិនមែនចំនួនកូនពួកខាងប្រុសខ្ញុំអត់កាន់ជើងខាងប្រុសទេតែខ្ញុំមើលឃើញបើសិនជាចិត្តខ្ញុំណាឪពុកស្រឡាញ់កូនកម្រិតនេះខ្ញុំប្រគល់ឲ្យហើយសន្ធិវិធីប្រគល់ឲ្យទៅប៉ុន្តែដោយសារបើសិនជាកូនគេទៅនៅជាមួយឪគេវិញដោយសារទ្រព្យសម្បត្តិហ្នឹងគឺត្រូវបេកទៅរកគេវិញអញ្ចឹងបានអត់ព្រមបើបានកូនមកបានទាំងផ្ទះសบายបានទាំងទ្រព្យសម្បត្តិដែលគេកាត់ឲ្យហើយត្រូវបានអាហារកិច្ចប្រចាំខែប្រចាំឆ្នាំទៀតណាប្រចាំខែប្រចាំឆ្នាំទៀតអញ្ចឹងហើយមិនព្រមឥឡូវយើងគិតមើលថាចំនួនពីរអ្នកហ្នឹងអ្នកណាអ្នកខ្សែលើពិតប្រកបអ្នកណាអ្នកខ្សែលើចំនួនក្រោយខ្នងគឺចំនួនទ្រព្យសម្បត្តិទេអត់មានរឿងកូនទេតែយកកូនមកដាក់មុខបិទបាំងទេណាហើយយើងជាឪពុកម្ដាយនេះបើស្រឡាញ់កូនពិតប្រកបយើងអត់មានខ្វល់ថាតើតែកូននឹងមកនៅខាងយើងទេខ្ញុំធ្លាប់និយាយតាំងពីមុនមកដែលបងអូនស្រីម្នាក់ដែលគាត់
ឆ្លោះគ្នាឲ្យប្តីនឹងទៀមទាកូនដែរហើយដល់ពេលក្រោយមកអត់ព្រមឯងអោបកូនយកមកនៅមួយខ្លួនឯងហើយមកថតធ្វើគ្មានលុយទិញកដាស់គោទិញអីហើយទៅចង់បានលុយពីគេយើងធ្វើអញ្ចឹងទៅកូននៅមួយអ្នកណាក៏អត់សំខាន់ដែរសំខាន់កូននៅជាមួយមនុស្សឪពុកឬក៏ម្ដាយណាដែលអាចផ្ដល់អនាគតវែងឆ្ងាយឲ្យកូននឹងផ្ដល់សាលាល្អឲ្យកូនរស់នៅល្អជាមួយនឹងកូនណាមនុស្សល្អគេផ្ដល់បែបហ្នឹងទឹកចិត្តឪពុកម្ដាយដែលស្រឡាញ់កូនពិតប្រាកដគឺគេផ្ដល់បែបហ្នឹងមិនមែនទៅហែកចែកគ្នាដូចប្រហុកចេះទេមែនទេហើយថាស្រឡាញ់កូនស្រឡាញ់ត្រង់ណាស្រឡាញ់កូនត្រង់ណាឥឡូវខ្ញុំសួរស្រឡាញ់ត្រង់ណាបើកូននឹងគ្មានទ្រព្យសម្បត្តិនេះបើបានកូននឹងហើយមិនបានទ្រព្យសម្បត្តិសោះនេះស្រឡាញ់ទេយកទេច្បាស់ជាអត់ទេច្បាស់ជាអត់ទេឪពុកគេធ្លាប់និយាយថាកូនស្រីគេអត់ឲ្យទេព្រោះដោយសារអីយើងត្រូវយកប្តីទៀតគេមិនជួបថាឪពុកចង់នឹងបែបម៉េចបែបហ្នឹងយើងឃើញស្រាប់ហើយឪពុកចង់មលោបកូនវ័យធ្វើបាបកូនមិនខ្លះហើយបើយើងស្រឡាញ់មែនមិនក៏យើងមិនផ្ដល់កូនឲ្យទៅឲ្យរស់នៅមានសេចក្តីសុខឲ្យនៅស្ងប់ស្ងាត់ទៅយើងស្រឡាញ់ទ្រព្យជាងកូនបានយើងផ្ដល់សម្ពាធឲ្យបែបនេះណាខ្ញុំក៏ស្រឡាញ់កូនខ្ញុំដែរប៉ុន្តែឪពុកវានឹងវាអត់យកបើសិនជាឪពុកថាអូអត់ដាច់ខាតត្រូវតែចែកកូនក៏ខ្ញុំឲ្យដូចគ្នាហើយខ្ញុំត្រូវតែមើលដូចគ្នាថាតើបើកូនខ្ញុំឲ្យទៅតើកូនខ្ញុំមានលទ្ធភាពក្នុងការរៀនសាលាល្អអនាគតវែងឆ្ងាយតទៅមុខអត់ទេយើងត្រូវគិតបែបហ្នឹងឪពុកម្ដាយដែលស្រឡាញ់កូនគឺត្រូវគិតបែបហ្នឹងមិនមែនឃើញកូនមានទ្រព្យឲ្យទៅហែកស៊ីទ្រព្យកូនហ្នឹងទេមិនមែនបែបហ្នឹងទេហើយមកស្រែកថាស្រឡាញ់កូនមកស្រឡប់មកអីអញ្ចឹងអាហ្នឹងគេហៅស្រឡាញ់ហ្នឹងទាំងខាងស្រីខាងប្រុសខ្ញុំសួរស្រឡាញ់ហ្នឹងហ៎ស្រឡាញ់គេអញ្ចឹងហើយចេះស្រឡាញ់តែពួកពីរអ្នកប្តីប្រពន្ធហ្នឹងទេអត់ប្តីប្រពន្ធហ្នឹងទេអ្នកផ្សេងគេអត់ចេះស្រឡាញ់កូនទេហ៎ចង់ស៊ីកម្លាំងកូនចង់ស៊ីទ្រព្យរបស់កូនសោះហួយទៅសំដែងនេះធ្វើដល់ទៅថ្នាក់ហ្នឹងលោកអើយលោកបញ្ចប់បានបញ្ចប់ទៅដកឃ្លាបានក៏ដកឃ្លាទៅទុកឲ្យក្មេងវាស្រឡះខួរក្បាលបន្តិចផងណាទុកឲ្យក្មេងវាស្រឡះខួរក្បាលបន្តិចផងផ្លុំចុះលទ្ធផលចុងក្រោយនឹងទទួលបានជាទីគប់ចិត្តដោយសារអីអាយើងផ្លុំក្មេងផ្លុំឲ្យក្មេងចេះស្អប់ឪពុកឬក៏ស្អប់ម្ដាយប្រកបអីនេះហ្នឹងហើយជាលទ្ធផលដែលយើងស្ដាយក្រោយថ្ងៃក្រោយដល់ក្មេងនឹងខ្លាចជាមនុស្សដែលចេះកុហកចេះចង់ធ្វើអ្វីមួយដែលគេចង់ធ្វើយើងមិនអាចយើងហាមគឺក្មេងនឹងគឺចេះកុហកពួកយើងកំពុងតែបរៀនកូនឲ្យចេះនិយាយកុហកឲ្យចេះប្រើល្បិចបោកប្រាស់នឹងទាំងអស់ណាខ្ញុំដល់ពេលឃើញមនុស្សដល់ថ្នាក់នឹងពេកអូយហើយកុំថាចេះដឹងរឿងគ្រួសារគេព្រោះគ្រួសារនេះគឺតែងតែអ៊ំពូមីងបងប្អូនជួយគិតផងអ៊ំពូមីងបងប្អូនគឺជួយគិតផងណាអាហ្នឹងគ្រាន់ជាយោបល់ជាមតិទេបើយើងជាឪពុកម្ដាយស្រឡាញ់កូនពិតប្រាកដណាតែនៅខាងណាក៏អត់សំខាន់ដែរយូរណាត់ជួបម្ដងទៅអូខេយូរទៅក្មេងគង់តែដឹងទេតែនេះអត់ទេដណ្ដើមលុយចំនួនដណ្ដើមលុយហ្មង